រឿងម្ចាស់ស្នេហ៍សភិបរាសាតានភាគទី5រងាដល់ហើយអោបបន្តិចណែសុំច្រើនដល់ហើយអារឺបងខ្លួនបងប្រាន់ប្រាប់ហើយតើខ្ញុំមានម៉ែមានឪមកធ្វើបែបនេះមិនបានទេឲ្យចេះស្រឡាញ់ខ្លួនប្រាប់បន្តិចបានទេស្រីឈួតគេរអ៊ូរតាមតែប៉ុណ្្នឹងព្រះស្រីត្រីកាមទប់ចំហសង្តែមិននឹងទៅហើយបាច់ឆេះម៉ូតូហៅកោសវ៉ាចាប់ដៃនាងមកអាប់ចង្កេះរបស់ខ្លួនខ្លាចថានាងធ្លាក់ទៅលើម៉ូតូមុនពេលទៅដល់ផ្ទះកំពុងតែមូលហ្គែក៏ត្រូវភ្ញាក់ព្រឹកម្ដងទៀតព្រោះដៃនាងរំកិលមកឆះចំណិតយុទ្ធសាស្ត្ររបស់ខ្លួនរហ័សសវ៉ាចាប់ដៃនាងចាប់ដាក់ដៃមកខាងបេះដូងក៏លោតញាប់សឹងតែ80ដងក្នុង1វិនាទីងាប់ហើយថ្នាក់សឡប់សឡិនបែបនេះខូចក្បាលនៅគិតច្បាច់មេជីវិតទៀតស្រីឈួតអើយសិលងលោះប្រឡឹងបែកបាក់ម៉ូតូចេញមកចាំបានព្រះព្រះថាឆ្លងកាត់ត្រង់ណាខ្លះមុននឹងជួបផ្លូវថ្នល់ធំតែបញ្ហាបន្តពីនោះម៉ូលីសន្លប់បាត់ទៅហើយមុខរបស់នាងផ្អឹបនៅក្នុងក្តៅដល់ថ្នាក់អ្នកកំឡោះមានអារម្មណ៍មិនសប្បាយចិត្តនាងឡើងកម្ដៅរហូតដល់គូឲ្យភ័យខ្លាចដាស់ឲ្យប្រាប់ផ្លូវក៏មិនបានព្រោះក្បាលនាងញូខ្លួននាងក៏ញូដូចគ្នាមិនយូរប៉ុន្មានក៏ជួបអ្នកធ្វើដំណើរមិនចាំយូរក៏រហ័សបន្ថយលើបឿនដែលមានតុក្កតានៅក្រៅខ្នងផុសតែក្បាលនឹងមានតែសក់រួញកេរៈតៈធ្វើឲ្យអ្នកដែលត្រូវរៈតៈភ្ញាក់ផ្អើលកំភ្ញាក់អីមនុស្សទេគ្រាន់តែឈឺមិនអីទេទុកចិត្តបានសេឡង់តាបហើយក៏រឹងក្បាលម៉ូលីឲ្យផ្អឹបនឹងខ្នងដូចដើមអូបាទក្មេងប្រុសតបមានទឹកមុខភ័យខ្លាចមិនបាត់សុំសួរផ្លូវបន្តិចចេញពីត្រង់នេះទៅនឹងទៅដល់ណាវិញជួនអីខ្ញុំវង្វេងសំត្រឹមចេញពីព្រៃនេះបានក៏រកផ្លូវទៅផ្ទះវិញបានហើយគឺគ្រាន់តែចូលទៅអណ្ដងរ៉ែហើយទៅដល់ផ្លូវតល់ចេញពីចំណុចនោះដែលគិតថាគួរតែរកផ្លូវទៅវិញបានងាយបំផុតអោបាទបងបាក់ត្រង់ហួរទៅនឹងជួបផ្លូវបំបាយជា3ហើយបត់ស្ដាំទៅត្រង់នឹងឃើញផ្លូវបំបាយជា4ហើយក៏បត់ឆ្វេងបាក់ត្រង់ទៅមុខជួបផ្លូវបែកជា2ក៏បត់ស្ដាំហើយបាក់ត្រង់ទៅទៀតប្រហែលជា300ម៉ែត្រគឺដល់ហើយសើឡងជ្រួញចិញ្ចាមហើយក៏ងក់ក្បាលទាំងបង្ខំគិតថាយ៉ាងណាក៏ត្រូវតែវង្វេងផ្លូវដដែលអរគុណក្មេងប្រុសដែលជួយប្រាប់ផ្លូវហើយម៉ូលីក៏មានទឹកចិត្តអាចមកងក់ក្បាលដាក់អ្នកមានគុណដែលរត់ចូលទៅក្នុងព្រៃបាត់កាមអើយសើឡងគេរអ៊ូរត់តាមដាក់ខ្លួនឯងហើយក៏ចង់យំខ្លាំងណាស់សើឡងទន្ទឹងពាក្យប្រាប់ផ្លូវរបស់ក្មេងប្រុសជារឿយៗនឹងប្រទះឃើញថាផ្លូវវាងាយជាងការគិតហើយក៏ទេក្បាលម៉ូលីតិចតិចឲ្យនាងជ្រប់ក្បាលនៅក្នុងខ្លួនឯងមិនឲ្យលេចមកបង្ហាញភាពព្រឺរន្ធត់ឲ្យអ្នកណាបានលឺពលឹងទៀតបត់ស្ដាំទៅត្រង់ទៅមុខបត់ឆ្វេងត្រង់ទៅទៀតបត់ស្ដាំអោះចិត្តដល់ហើយអ្នកកំដោះញញឹមញញែមបើកម៉ូតូកញ្ចាស់ឲ្យផ្សែងទៅលំទៅតាមផ្លូវដែលភាពជឿជាក់គេសឹងតែជ្រៀងបណ្ដាបើកម៉ូតូបណ្ដាមុននឹងជួបកោដៅដែលក្មេងនោះប្រាប់ការពីដំបូងសំណាក់បណ្ដឹងខ្មោចលោកគ្រូម៉ៅប្រែតអញមិនបានមកជួបខ្មោចដែលស្ថិតនៅក្នុងខ្លួនចាំងម៉ូលីចេញទៅវើយលោកសំឡេងមួយស្រែករាក់ទាក់សេឡុងពេលកំពុងបាត់ម៉ូតូទៅផ្លូវផ្សេងបាត់សេឡុងងាកទៅហើយក៏ឃើញប្រុសមានធំសាក់យ៉ន់ពេញខ្លួនមានពុកមាត់ស្រមោមនិងមានទឹកមុខស្លាំងកាំងលោកមានវិញ្ញាណតាមសន្តិដ្ឋឬកម្លាំងរបស់វាខ្លាំងខ្លាគួរខ្លាចខ្លាំងណាស់ដល់ថ្នាក់បង្ហាញខ្លួនឲ្យឃើញច្បាស់នៅពេលនេះលោកគ្រូម៉ៅម្ចាស់សំណាក់ប្រាប់ទឹកមុខភ័យខ្លាចនៅធ្វើសៀឡងសង្ស័យមុននឹងងាកទៅមើលក្រៅខ្នងហើយក៏ឃើញក្បាលម៉ូលីសេហឡូដល់ការផ្អៀងកោមកវ៉ាអឺម្ដងទៀតអូមិនមែនទេវិញ្ញាណមួយនេះប្រហែលជា
ខ្លាំងណាស់អឺយកទឹកមុនអឺបាយអឺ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 អង្កទេបន្តពីបញ្ចេញធាតុពិតដល់សម្លេងចាស់ចាស់មកចាស់សំណាក់ក៏ធ្វើអាជីវកម្មបន្តទៅជាលោតចេញទៅឆ្ងាយដល់ការភ័យខ្លាចក៏ដោយសៀឡុងសៃហៅកូកូវីក្បាលមុននឹងបើកម៉ូតូចេញទៅមិនភ្លេចប្រាប់ម៉ូលីដែលកំពុងមើលមីមើលប្រមៀលមុខទៅមកនឹងខ្នងរបស់ខ្លួនដែរសេះហាយគេបន្តិចទៅនៅខាងក្រោយដែលកំពុងតែលើកជ្រុលនោះដែលអាការៈវិញមៀងធ្វើឲ្យម៉ូលីងាកទៅកវិដៃលាម្ចាស់សំណាក់និងកូនសិស្សដែលស្រាច់ចេចចាច់លាន់ពេញសំណាក់ពេលឃើញខ្មោចស្នាក់ស្នាត់ធ្វើឲ្យប្រិមិត្តសំឡេងពិតរូបពិតជិះម៉ូតូឆ្លងកាត់មនុស្សយើងអើយសេឡង់ក្រវិក្បាលបន្តពេលនោះក៏រកអ្នកដែលអាចជួយប្រាប់ផ្លូវត្រឡប់ទៅអណ្ដងរ៉ៃតាចាស់ដែលជួបនៅកណ្ដាលផ្លូវគឺជាជនរងគ្រោះបើកអបើកទៅត្រង់ទៅមុខជួបព្រះវិហារបាត់ឆ្វេងត្រង់ទៅមុខសេឡង់ចង់ងប់សេឡង់ចង់ឈឺតអ្នកកំឡោះល្អឥតខ្ចោះជ្រប់មុខនៅបាត់ដៃយំដល់អកាសអត់ធ្មត់ហើយក៏ស្រែកអោយព្រោះតាចាស់រងគ្រោះទេះខ្នងមួយដៃដើម្បីឲ្យតាំងចិត្តស្ដាប់បើកទៅមុខឃើញម៉ាត់បត់ស្ដាំត្រង់ទៅរហូតនឹងឃើញព្រះវិហារហើយក៏អសុំសັບសັບថៃថយចិនបន្តិចខ្ញុំស្ដាប់មកដឹងរឿងប៉ៃធំដែលលេចធ្លោនៅចំពោះមុខពេលសេឡុងបើកម៉ូតូមកដល់តល់ទៅអសាំងប្រាប់ឲ្យដឹងច្បាស់ថាកន្លែងដែលគេនឹងខ្មោចសັບធ្វើមកដល់គឺសំថាគេវិញនូនរូតអញនៅឯណាវើសេឡុងត្រូវប៉ុនរែកខ្មោចសັບធ្វើនៅតាមផ្លូវដែលមានភ្លៀងធ្លាក់ខ្ជិលខ្ជើកបន្ទាប់ពីវង្វេងចូលមកដល់មិនដឹងខ្លួនលោកខ្លះអើយមិនចង់និយាយរឿងនេះឲ្យចុកឡុងនឹងតឡុងដឹងឈួតមែនមាត់រអឺតែក៏ត្រូវបង្ខំចិត្តនាំម៉ូលីចូលទៅស្នាក់នៅដោយសារគ្មានផ្លូវជ្រើសរើសផ្សេងទៀតម្ចាស់សន្តាគារក៏ភ្ញាក់ផ្អើលពេលឃើញរូបភាពផ្លាយផ្លាយមើលហើយក៏ចម្លើយចិត្តដែលប្រាប់មិនត្រូវសំបន្ទប់មួយគេប្រាប់ព្យាយាមមិនគិតថាមានខ្មោចសក់កត្រឹងនៅលើស្មារបស់ខ្លួនឯងនឹងធ្វើខ្លួនឲ្យធម្មតាបំផុតនេះស្រីចំណាស់ដែរជាអ្នកមើលការនៅសន្តាគារវិញនឹងរឹតឲ្យកូនសាកឲ្យដល់ការភ័យខ្លាចតើសេឡុងដើរទៅតាមលេខដែលបានបញ្ជាក់នៅលើកូនសោចូលទៅសម្រាប់ដើរជួយមិនបានចូលស្ថានភាពជួយខ្មោចអញឈួតអើយគេបោះរៀងទៅទៅលើក្រេហើយក៏ជួយវាសក់ដល់ធ្លាក់ក្រឹបមុខចាញ់ប្រខ្លាចមិនតិចទេឃើញមុខនាងពេលណាក៏អត់ព្រឺសម្បល់មិនបានខ្លួនទៅជាហើយតាគេស្ទាបថ្កាសនាងហើយក៏ធូរចិត្តព្រោះកម្ដៅរបស់ម៉ូលីចុះហើយតាំងចិត្តដល់ក្អាដែលស្មោកគ្រោកចាញ់ព្រោះក្រែងនាងមិនស្រួលខ្លួនក៏ងាកទៅមើលទៅផ្សេងទោះនាងសន្លប់តែក៏អាចនៅមានមេជាតិជាសុភាពបុរសបែរមកចាញ់ធ្វើអីដើមត្រូវស្រីម្នាក់នេះតូចប៉ុណ្ណឹងនិយាយហើយក៏ធ្លោចាប់កញ្ឆក់ខោអាវក្នុងរបស់នាងចាញ់មកនឹងភ្ញាក់ផ្អើលមិនដឹងធ្វើយ៉ាងណាត្រូវរហ័សបោះចោលឲ្យទេញភួយមកដណ្ដប់ឲ្យសេឡងងាកឆ្វេងងាកស្ដាំម្ដងទៀតពេលលឺសំឡេងគោះទ្វារអេះក្បាលដកាមួម៉ៅហើយក៏ទៅបើកដើរស្វែងប្រវត្តិមានកែអីកែកុំហក់សួរដកាមួម៉ៅហើយក៏ត្រូវភ្ញាក់ប្រឹកបាទដែលមានប៉ូលីស២៣អ្នកព្រមទាំងហើយការសម្គាល់ខ្លួនឲ្យមើលទៀតផងបាទយើងសំចាប់ខ្លួនលើកពីបាត់ចាប់ចម្រិតមនុស្សស្រីអសិលឹកអូទានដោយភាពមិញមាំងមុននឹងឃើញមេភូមិជួយនិងមូតាន់ដែលជាភារជាថ
ថាអីជាខុសចាងម៉ូលីច្បាស់ជាត្រូវចាប់មិនខាត់មូតាន់ទៅមើលកូនម៉ៃភូមិជួយប្រាប់ដែរសម្លេងរឹងខណៈដែលសេឡុងត្រូវដាក់ខ្នោតដៃនៅវិលាបន្ទប់អើយអត់មានទេនៅមកតាត់បានតាំងចំហផោសេឡុងក៏ត្រូវប៉ូលីអូសឡើងឡានសំណាំងដែលខ្ញុំដឹងតាន់ថាចាងម៉ូលីលួយមករកថាកែអត់ដងហើយវាជាការពិតបើមិនជោគស្លាកម៉ូតូមកច្បាស់ជាចាប់មកភូមិជួយនិយាយដែរមានមោទនភាពចំពោះភាពឆ្លាតវៃរបស់ខ្លួនឯងក៏វិដ័យតាមពីក្រៅប្រសង្ហាដែលមិនគួរឲ្យជឿថាចាប់មនុស្សស្រីដែលគ្មានផ្លូវតស៊ូបែបនេះទាំងដែលមានមុខមាត់សង្ហាតើរកស្រីឯណាក៏បានសោះបងកូនបងមិនបានពាក់អាវក្នុងមកតាន់អូទៀនដល់បងក៏មិនចង់ជឿថាកូនស្រីត្រូវចាប់តែពេលនេះជឿជាងពាក់កណ្ដាលហើយហឺឃើញទេមូតាន់អាម៉ាស៊ីននោះច្បាស់ជាដាក់ថ្នាំម៉ូលីមិនខាន់សើឡងអង្គើសោកសៅនៅចំពោះមុខប៉ូលីសដែលហុចទូរស័ព្ទឲ្យតេទៅសុំជំនួយពីអ្នកដតីបានគេដកដង្ហើមធំមុននឹងតេទៅរកបងប្រុសនិងនិយាយដាស់សម្លេងឈឺចាប់តឡងមកធានាអញបន្តិចអញត្រូវប៉ូលីសចាប់ពីបទរំលោភស្រីសេឡំរងចាំការមកធានាខ្លួនដែលការសុំជំនួយពីបងប្រុសជំនួសនិងការដែលហៅមនុស្សជំនិតដោយសារលើអង្គត្រូវមើលកូនចៅនៅអណ្ដងរ៉ែហើយអំឡុងពេលនោះក៏រងចាំក្រុមគ្រួសាររបស់ស្រីជើងល្អដាក់បាត់ខ្លួនឲ្យឈឹងពេលនេះក្តីចាប់រំលោភស្រីលើដល់ណាខ្មាស់គេដល់នោះគេរងូរងោដាក់ខ្លួនឯងដែលភាពអសង្ឃឹមមិនចង់ជឿទេថាកំឡាស់សូហតដែលឡើងក្រោបទស្សនាវដីល្បីឈ្មោះជាច្រើនច្បាប់ត្រូវមកជួបនឹងការចោទប្រកាន់បែបនេះគិតយ៉ាងណាក៏ចង់ងប់ខ្លាំងណាស់ថែមទាំងស្រីដែលជាចំណីជាមនុស្សដែលមានសតិមិនសមប្រកបគិតតែមកលូកលាន់ខ្លួនឯងពេលដែលគិតអ្វីជារឿយរឿយនោះសេឡុងក៏ត្រូវភ្ញាក់ប្រឹតប្រឹកបានលឺសំឡេងស្រែកយំលលាមកតាំងពីចម្ងាយឲ្យបានឮជាច្រើនដងទើបដឹងថាជាសំឡេងរបស់ម៉ូលីស្រីតូចដែលមកពីភពផ្កាយគេងាកខ្លួនដូចជាដឹងទឹកមុនថាចាប់ពីពេលនេះទៅរឿងកាន់តែរញ៉េរញ៉ៃហើយមិនដល់10នាទីផងស្រីមានល្អិតដាក់កំពុងកលាខ្លួនជាខ្លាក៏រត់តាំងតាំងចូលមកក្នុងប៉ោះប៉ូលីសសើឡងសើឡងសំឡេងដ៏ស្អកខ្សោះដោយសំឡេងយាយចាស់វ័យ70ឆ្នាំធ្វើឲ្យសើឡងព្រឺក្បាលនាងប្រហែលជាមិនដឹងខ្លួនទេថាខ្លួនឯងដូចខ្មោចសັບធ្វើអ្នកកំឡោះងើបពីក្អែករកផ្លូវកិច្ចយករួចខ្លួនពីភាពគួរឲ្យរន្ធត់ដែលប្រកាសឲ្យឃើញនៅចំពោះមុខតែក៏យឺតពេលព្រោះម៉ូលីរត់មកអោបដោយជានាងមានកម្លាំងនៅក្នុងការរត់មកសើឡងនាងយំអណ្ដឹកអណ្ដោះអាប់គេណែនដៃដូចមឹកហើយក៏ជ្រប់មុខនឹងដើមទ្រូងធំទូលាយហាក់ដូចញីមកខ្លួនឯងនឹងដើមទ្រូងរបស់គេណាក៏មកអោបខ្ញុំសំឡេងសៀវឡងបង្ហាញពីភាពស្អប់ខ្ពើមឲ្យឃើញច្បាស់ព្រោះត្រូវចាប់ដាក់ខ្នោតដៃធ្វើឲ្យរុញនាងចេញឆ្ងាយមិនបានសៀវឡងសំតោខ្លាចខ្លាំងទេខ្ញុំសម្រួលជាមួយប៉ាម៉ាក់ហើយវាជឿយើងច្រឡំគ្រប់យ៉ាងម៉ូលីអាប់គេចាប់ស្រែកខ្លាំងខ្លាំងដើម្បីទាញចំណាប់អារម្មណ៍គ្រប់គ្នាដែលនៅក្នុងប៉ោះប៉ូលីសហើយគ្រប់គ្នាក៏មើលមកសម្លឹងមើលនាងតាំងពីដំបូងដល់រត់ចូលមកម្លេះគេជាប្តីខ្ញុំមិនមែនចៅនាងនិយាយច្បាស់ច្បាស់ហើយក៏ត្រូវស្រែកដល់សម្ដីស្រួយរលែមរបស់អ្នកដែលត្រូវហៅថាប្តី What ព្រះជាម្ចាស់អើយជួយសៀឡងផងស្បាត់បានថាមិនធ្លាប់មានប្រពន្ធជាខ្មោចសັບធ្វើយើងស្រឡាញ់គ្នាយើងស្រឡាញ់គ្នាពិតមែនថាហើយខ្មោចសັບធ្វើក៏ដើរទួសោកសៅយើងបណ្ដឹងអណ្ដោះទាំងដែលសក់កន្ទ្រីងកន្ទ្រឹងបើមានចាប់មកធ្វើសបុកលើក្បាលប្រហែលជាមានកូនរាប់សិបក្បាលនាងសម្រុកខ្លួនអង្គុយលើអិតអាប់ជើងអ្នកកំឡោះផ្អឹបមុខនិងផ្លូវឆាស់ចាប់យុទ្ធសាស្ត្របន្តិចធ្វើសេឡុងស្រីវខ្លួន
នឹកចង់ស្លាប់ឲ្យដឹងណានៃមិនយូរប៉ុន្មានទួសម្ដេចថ្មីក៏បង្ហាញខ្លួនដែលមានមេភូមិជួយដល់កំពុងខឹងខ្លាំងតាមដែលមូតាន់ដែលខំអង្អែកខ្នងស្វាមីឲ្យចិត្តត្រជាក់ក្រៅពីនោះនៅមានសិនយ៉ាងគួយត្រីឆ្លោយដែលមិនដឹងថាមកដល់ធ្វើអីអ្នកកំឡាធួយធ្ងោចង់បកកែស្លាប់បើសិនជាមិនគិតថាវាអាក្រក់ដល់ថ្នាក់មនុស្សដូចជាគេមកធ្វើអីឈ្គួតឈ្គួតមិនទំនងដើម្បីឲ្យរបត់ផុតពីស្ថានភាពអាក្រក់ចាំងម៉ាលីអញចេញមកភ្លាមអាម៉ាស៊ីននោះចាប់រំលប់ឯងមិនភូមិស្រាច់ខ្លាំងខ្លាំងមានកូនស្រីដូចគេដូចឯងតែមិនបានដូចចិត្តសោះយើងស្រាច់គ្នាប៉ាមិនជើខ្ញុំសួរបន្តិចខ្ញុំស្រឡាញ់នាងពីងកលគេខ្សាប់សួរដល់សម្លេងរឹងប្រឹងរលាស់ខ្លួនអររបត់ចាញ់ពីការអាប់របស់នាងតែត្រូវនាងអាប់កាន់តណែនវារំលប់ឯងចាំងម៉ូលីមានពីងកលចូលសន្តាគមវិញនឹងរត់ទាំងក្តាស់ថ្ងៃចេះយើងបាត់ធ្វើស្អីបែបនេះទេប៉ាម៉ាលីស្រែកយំទឹកភ្នែកទឹកសម្បាដូចកូនក្មេងមែនយើងមិនបានធ្វើស្អីបែបនោះម៉ាលីមិនស្រួលខ្លួនហាខ្យល់ហាភ្លៀងខ្ញុំមកវិញផ្លូវទៅនាំនាងទៅសម្រាកសេឡងចូលរួមដោះសារដែរព្រោះមិនចង់ត្រូវចាត់ទុកជាអត្រីកម្មដែលចាប់រំលោភខ្មោចសត្វធ្វើអីចាបើស្រីដែលជាចំណៃស្អាតជាងនេះដើមទ្រុងធំជាងបន្តិចមិនថាអីមួយម៉ាត់ទេជាការពិតប៉ាយើងបាត់គ្នានៅក្នុងខ្ទមក្នុងព្រៃនោះទៅវិញទេមែនមែននៅក្នុងខ្ទមអេឈួតរឹកសេឡុងសាំងតាលុតកញ្ជ្រោលលើកដៃដែរចាប់ខ្នោះវាក្បាលខ្លួនឯងប៉ាមិនយល់ទេយើងស្រឡាញ់គ្នាយើងបាត់ធ្វើអីបែបនោះលោកប៉ូលីត្រូវជឿខ្ញុំយើងស្រឡាញ់គ្នាពិតមែនខ្ញុំប្រាប់ថាខ្ញុំមិនបានស្រឡាញ់នាងគេខ្សាប់បណ្ដោះទៀតពេលម៉ូលីប្រកាសក្តាញ់ក្តាញ់ខ្ញុំអាយុ23ឆ្នាំហើយធំអាចមានប្តីបានអូយអញចង់ឈួតអញមិនចង់មានប្រពន្ធសេឡុងមហាសួយឈ្ងុយឈ្ងោងាកទៅប្រាប់ប៉ូលីដែលសត្វតំណាំគ្នាស្លាំងកាំងសុំតដែកក្នុងគុកល្អជាងត្រែកខ្មៅសັດធើរំលោកយកខ្ញុំចុកគុកទៅយកខ្ញុំទៅឲ្យឆាប់ឡើងតាំងពីកើតមកមេភូមិជួយតបតឃើញមនុស្សចង់រត់ចូលគុកដែលខ្លួនឯងនឹកសង្ស័យខ្លះមិនតាន់បានហាមាត់និយាយអីផងនៅប៉ោប៉ូលីកោប្រកាសខ្លួនបករះបោទេសមេទៀតតបតាំងខ្លួនមើលទៅថ្លៃថ្នូរហើយប្រាប់ម្នាក់នោះក៏ជាចំណៃភ្នែកតាំងពីវិនិច្ឆ័យដំបូងដែលដាច់ចូលមកសាកេជួយអញផងសេឡង់ហៅអ្នកដែលចូលមកថ្មីដោយបានជួបនឹងព្រះជាម្ចាស់មនុស្សចំណិតរបស់បងប្រុសមកជួយជីវិតហើយសាកេបាក់មាត់មហោមហោបរិយាយរូបភាពដែលឃើញនៅចំពោះមុខមិនបានថារឿងវាយ៉ាងម៉េចតែដាច់ច្បាស់តាំងពីកើតមកទៅទៅឃើញគុំប្រុសខុសខើបំផុតរបស់ម៉ាស៊ីអូម៉ៃណោះយ៉ាប់យឺនទឹកមុខពលឺភ្នែកដែលបង្ហាញឲ្យឃើញច្បាស់ធ្វើឲ្យគេអាណិតនិងអស្ចារ្យហើយក៏ចំណាចិត្តក្នុងពេលតែមួយបាត់ថតរូបរបស់សេឡង់នៅពេលនេះមានខ្មៅសត្វធ្វើនៅជាមួយទៅឲ្យអ្នកផ្ទះនៅមូស្គូមើលមិនដឹងជាសប្បាយយ៉ាងណាទេខ្ញុំជាមនុស្សប្រចាំតកើម៉ៃណោះហើយខ្ញុំនាំមេធាវីមកដែរខ្ញុំចង់ដឹងរឿងរ៉ាវរបស់ចៅវាយដល់ផ្ទាល់ជួយអធិប្បាយឲ្យស្ដាប់បន្តិចបានទេសាកេញញឹមតិចតិចខណៈដែលសេឡង់ស្រែកនៅក្នុងចិត្តអញរួចខ្លួនហើយអញរួចខ្លួនហើយអើយម៉ែអាវ៉ាអើយម៉ារវើយអើយម៉ារវើសបាយអងចាសបាយអងចារួចខ្លួនហើយវើយតែសេឡង់នៅមិនតាន់បានរួចខ្លួនដោយការគិតប្រុសម៉ូលីប្រាប់ថាគេមិនបានចាប់រំលោភនាងតែស្រឡាញ់គ្នាដែលក្តីស្រឡាញ់អ្នកកំឡោះមានទឹកមុខហត់នឿយមិនថាអ្នកណាក៏មិនព្រមជឿគេពេលបងម៉ៃណាស់អើអើសេឡង់ថាចង់ឲ្យខ្ញុំទៅដងរាយជាមួយហើយចឹងក៏ជិះម៉ូតូទៅជាមួយគ្នាពីរនាក់
ពេលដែលគេបើគេទន់ភ្លន់ខ្លាំងណាស់និយាយហើយនាងក្រមុំក៏យកម្រាមដៃមួសក់លេងតើតែរួញជាងសាដាកុចាញ់ពីកូនខ្មោចរឿងដឹករីងសេឡង់ខាន់ថ្មិញក្រឹកក្រឹកខាងនឹងសម្ដីរបស់នាងតែមិនបាននិយាយជំតាក់ប្រចាំដល់ថានាងក៏ហាក់បានប៉ុណ្ណាបាក់តែគេក៏ចាន់ហ្វ្រាំងតាមត្រង់របស់ខ្ញុំកាត់ទង្គិចនៅខាងធំទលីសត្វតែសាច់ដុំសំជាបរះនាងនិយាយដល់ភាពរវើរវាយហាក់ដូចអានក្នុងបន្លំលើកបានលឺសំនៀងធ្ងន់របស់អ្នកកំឡោះតែនាងមិនខ្វល់ងាកទៅមើលឪពុកម្ដាយដែរចំហមាត់ខ្លួនអាម៉ាស់មុខបំផិតហើយភ្លៀងក៏ធ្លាក់តែយ៉ាងចោលទៅច្រកភ្លៀងនៅក្នុងខ្ទមពេលភ្លៀងធ្លាក់យ៉ាងក៏ទៅទឹកហើយរងាតើតើខ្មាស់ខ្មាស់នាងក្រមុំយកម្រាមដៃចាក់គ្នាពីបីដងហើយក៏ងាកទៅដាល់ដៃសៀឡង់ដើម្បីបន្លប់ការខ្មាស់អៀនឈឺវៃសៀឡង់ធ្វើឆ្កោដែលត្រូវធ្វើបាបឃើញមុខមេធាវីដែរសែគេហៅមកជាមួយហើយក៏អស់សង្ឃឹមមើលទៅមេធាវីដូចជាស្លុតខ្លាំងណាស់ទើបដឹងពីចតកម្មរបស់ខ្លួនឯងច្បាស់មែនឬម៉ូលីឯងធ្វើបែបនោះមែនឬមកតាមសូដកាភ្ញាក់ផ្អើលមិនចង់ជឿថាកូនស្រីទៅជាបែបនេះខ្ញុំមិនជឿម៉ែភឿមជួយកវិក្បាលសង្កេតតាមរយៈមុខមាត់របស់សេឡុងនិងសេកេកាន់តែប្រកាសចិត្តថាមនុស្សអស់នេះមិនមែនជាពួកធម្មតាបើបណ្ដោយឲ្យម៉ូលីទៅរញ៉េរញ៉ៃគឺមានតែធ្វើឲ្យមានរឿងមិនចប់សម្រាប់ចិត្តបណ្ដុតភ្លើងមុនខ្យល់មកដល់តែមើលទៅដូចជាយឺតពេលទៅហើយខ្ញុំមានសាក់សីម៉ូលីប្រាប់ដល់សម្ដេចម៉ាំធ្វើសិលឡងអស់សង្ឃឹមបណ្ដោះឲ្យនាងលៀបពោតាមម្នាក់ឯងព្រោះយ៉ាងណាសេះគេក៏ត្រូវតែជួយគេឲ្យផុតពីការចាប់ប្រកាន់ឈួតឡប់នេះបានណ៎ណាម៉ែភឿមជួយសួរទៅម៉ូលីចង្អុលទៅអាឡិតដែលស្ដាប់រឿងយូរជាហើយអោះទាំងម៉ែភឿមជួយនឹងមើលតាន់ឧទិមព្រមគ្នានៅសង្ស័យថារឿងវាយ៉ាងម៉េចតែក៏ត្រូវព្រមទទួលថាកូនស្រីបានគ្នាជាមួយថាកែអណ្ដងប្រេងរូបសង្ហាទៅហើយប្រកាសឲ្យចម្លើយរបស់សិនយ៉ាងគួយខ្ញុំធ្វើជាសាក់សៃបានពេលនេះមានស្អីស្អីនឹងគ្នានៅខ្ទមពិតមែនអះល្អិតមិនត្រឹមតែនិយាយនៅលើកដៃស្រាក់គ្នាហើយកំឡុងធ្វើសម្លេងផ្លាប់ផ្លាប់ជាគំរូឲ្យគ្រប់គ្នាយល់ខ្មោចលើងសេឡង់ធ្វើឆ្កើពេលត្រីឆ្លូនចូលដៃចូលជើងជាមួយនឹងម៉ូលីមិនអីទេសេឡង់បានខ្ញុំធ្វើជាប្រពន្ធហេតុអីខូចចិត្តដែរកំពុងជិះចិត្តចាប់បានព្រៃមិនជាទីស្រឡាញ់រងចាំតារាស្ដាប់ភាពបន្តនៅវេលាក្រោយទៀតចា៎អូយអានហើយមានការគៀងជាខ្លាំងចាប្រិយមិត្តស្ដាប់ហើយមានការគៀងនិយាយមិនចាញ់ដែរទេប្រិយមិត្តអើយ